មិនដឹងថាជា game ជាឧបករណ៍ភ្លេងជានាឡិកាជាឧបករណ៍បង្ហាញរូបភាពចលនាឬក៏ជា speaker Divoom Timebox Evo នេះគឺជាមេដាដៃ100នៃ brand Divoom ដែលគេល្បីទូទាំងពិភពលោកនឹងតែម្ដងខ្ញុំអត់ដែលនឹកស្មានថាឧបករណ៍អេឡិចត្រូនិកទំហំប៉ុណ្ណឹងតម្លៃគឺធូរខ្លាំងមែនតើជាមួយនឹងមុខងាររាប់មិនអស់តែម្ដងជំរាបសួរអតិថិជនទាំងអស់គ្នាជំរាបសួរអតិថិជនទាំងអស់គ្នាខ្ញុំបានធ្វើតេស្តជាមួយនឹងការលេងហ្គេមបានសាកលេងជាមួយឧបករណ៍តន្ត្រីដូចជា pad, piano, guitar និងឧបករណ៍តន្ត្រីផ្សេងផ្សេងទៀតក៏បានធ្វើការកំណត់ជាមួយនឹងម៉ោងរោ timer ឬក៏ stopwatch ហើយក៏បានកំណត់ពេលវេលាឲ្យ time box នេះគឺបិទទៅវិញដោយ automatic លើសពីនេះទៀតក៏បានទៅចាក់ពណ៌នៅលើរូបភាពដែលមានស្រាប់ធ្វើការគូររូបចលនាដោយខ្លួនឯងសរសេរនៅអក្សរចលនាដើម្បីឲ្យរត់កាត់អេក្រង់រួចក៏បានចូលទៅមើលជាមួយនឹងរូបភាពចលនាជាច្រើនដែលអ្នក expert គាត់បានបង្កើតមកនិយាយទៅគឺស្រស់ស្អាតខ្លាំងមែនតើប៉ុន្តែក៏មិនភ្លេចដែរ Timebox Evo គឺជា speaker មួយរបស់ brand Divoom ដែរកម្លាំងសំឡេង6វ៉ាត់គឺអាចចាក់ស្ដាប់បទចម្រៀងបានយ៉ាងពិរោះតែម្ដងអ្វីដែលពិសេសហ្នឹងកំពុងតែចាក់បទចម្រៀងហ្នឹងគឺយើងអាចលេងភ្លេងជាមួយក្នុងពេលតែមួយបានទៀតប៉ុន្តែអ្វីដែលពិសេសជាងគេនោះគឺយើងកំពុងតែធ្វើការបញ្ចុះតម្លៃ10ដុល្លារជូនទៅដល់អតិថិជន20អ្នកដំបូងដែលធ្វើការទិញតាមវីដេអូមួយនេះអញ្ចឹងចង់បញ្ជាក់ថា Timebox Evo ដែលមានមុខងារពិសេសច្រើនបែបនេះតម្លៃគឺក្រោម50ដុល្លារតែប៉ុណ្ណោះអតិថិជនតតែប្រញាប់រស់រាំបន្តិចដោយសារតែ promotion គឺយើងមានកំណត់ខ្លាំងមែនតើសូមអរគុណសម្រាប់អតិថិជនដែលតែងតែទុកចិត្តមកលើ brand Divoom របស់យើងសូមអរគុណសម្រាប់ការតាមដានទស្សនានិងសូមគោរពលា។